โอเคថ្ងៃនេះខ្ញុំមានតំណែងល្អមួយសម្រាប់អ្នកដែលគាត់ចូលចិត្តអីវ៉ាន់សេរីចាស់ណាអ្នកដែលគាត់មានម៉ាស៊ីន iPhone 3GS ដែលមានបញ្ហា Activate អត់ទៅឬស្អាវាមានបញ្ហាជាប់គូតប្រទេសណាជាប់ Block SIM ចំនួនមុនគឺសបោមិនមែនម៉ាស៊ីនដែលជាប់កូតប្រទេសបែបហ្នឹងហើយហ៊ានតែយើងអាប់ដេត version ឬក៏យើង flash ម៉ាស៊ីនហ្នឹងគឺដឹងតែ activate អត់ទៅទេគឺដឹងតែ activate អត់ទៅវាទីឲ្យយើងដ ਾਊ នជាមួយនឹង iTunes ហ្មងចំពណ៌សេរីស្រី GS នេះខ្ញុំជឿថាបងបងមួយចំនួនគាត់ជើងចាស់គាត់ប្រកបជាធ្លាប់ទទួលដោះប្រភេទ lock sim បែបហ្នឹងណាបន្តែបច្ចុប្បន្នហ្នឹងគឺឡែងមានអ្នកណាគេទទួលហើយខ្ញុំនិយាយមែនឡែងមានអ្នកទទួលហើយអ្នកនរគ្នាអាចកាន់ទូរស័ព្ទដើរសួរជាងជាងបានគឺភ ieck ច្រើនគឺ มันមានគេទទួលទេដរាសាវាចាស់កម្រិលពេកទៅហើយក៏លែងមានអ្នកធ្វើដែរអញ្ចឹងណាហើយភញើក៏អត់អ្នកធ្វើក៏អត់វាដូចគ្នាអញ្ចឹងណាហើយឥឡូវនេះគឺខ្ញុំខ្ញុំធ្វើហើយណាចំពោះម៉ាស៊ីននេះគឺអ្នកនរគ្នាមើលគឺបកោសេវាគឺមានសេវាវិញហែហើយឥឡូវហ្នឹងខ្ញុំកំពុងតែធ្វើការដាក់ហ្គេមមកពេញឲ្យភញើទៀតអឺចំពោះម៉ាស៊ីននេះវិញភញើគាត់តែងមកដូចជា30ដុល្លារក៏តែងនៅខ្មែរ24អញ្ចឹងណាហើយក៏តែងហើយស្អាតដល់ពេលហើយទៅ អពរបានមួយរយៈពេលខ្លីគាត់ក៏បុកដល់ពេលបុកទៅ activate លេងទៅបានហើយគាត់ថ្ងៃមុនហ្នឹងគាត់ដោយសារគាត់ជាភញូចាស់របស់ខ្ញុំគាត់ក៏កាន់ទូរស័ព្ទនឹងមកដល់ហាងហើយគាត់សួរខ្ញុំថាតាខ្ញុំអាចជួយគាត់បានអត់ហើយជាស្ដាយថ្ងៃនេះទំនេរខ្ញុំក៏ជួយធ្វើឲ្យគាត់ទៅហើយអ្នកដែលគាត់មានម៉ាស៊ីនត្រីចាស់មានបញ្ហាដូចអ៊ីចឹងអាចតេតទងមកខ្ញុំបានអូខេអរគុណច្រើនបងប្អូនទាំងអស់គ្នា